ក្រុមកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ1ពីការប្រកួតកីឡាវាយកូនហ្គោលមិត្តភាពក្រសួងមហាផ្ទៃនិងស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាក្រុមកីឡាវាយកូនហ្គោលកម្ពុជាទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ1ខណៈក្រុមស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ2នៅក្នុងការប្រកួតកីឡាវាយកូនហ្គោលបង្កើតមិត្តភាពចំណងសាមគ្គីភាពនិងមិត្តភាពក្រុមការរៀបចំរបស់ក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅកម្ពុជាដែលបានប្រារព្ធធ្វើឡើងនៅថ្ងៃទី23ខែឧសភាឆ្នាំ2026កន្លងទៅនៅទីលានវាយកូនហ្គោលវឌ្ឍនៈក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសខេងឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាការប្រកួតជាផ្លូវការនេះមានការចូលរួមពីឯកឧត្តមមានវិញហ៊ូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសង្គមនិយមវៀតណាមឯកឧត្តមកែវកំយ៉ានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមនាយឧត្តមសេនីយ៍សថេតអគ្គស្នងការដ្ឋាននគរបាលជាតិនិងជាប្រធានសមាគមកីឡាវាយកូនហ្គោលក្រសួងមហាផ្ទៃនិងភ្ញៀវកិត្តិយសកីឡាករជាច្រើនរូបទៀតឯកឧត្តមសសិទ្ធិរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងថានៅក្នុងឱកាសដ៏វិសេសវិសាលនេះខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចក្រឡាហោមសខេងឯកឧត្តមអភិសន្តិបណ្ឌិតសសុខាដែលបានផ្ដួចផ្ដើមឲ្យមានការប្រកួតកីឡាវាយកូនហ្គោលបង្កើតការរឹតចំណងសាមគ្គីភាពនិងមិត្តភាពនេះឡើងជាមួយនឹងគ្នានេះដែរខ្ញុំសូមថ្លែងអំណរគុណចំពោះឯកឧត្តមលោកស្រីភ្ញៀវកិត្តិយសអគ្គនាយកលោកអុកញ៉ានិងកីឡាករទាំងអស់ដែលបានចូលរួមប្រកួតនាឱកាសនេះតាមរយៈកម្មវិធីនៃការប្រកួតបានឲ្យដឹងថាកីឡាករក្រសួងមហាផ្ទៃមានចំនួន32រូបកីឡាករស្ថានទូតវៀតណាមមានចំនួន32រូបបានមកចូលរួមប្រកួតនៅលើទីលានតែមួយនៅក្នុងស្មារតីសាមគ្គីភាពនិងមិត្តភាពភាពសប្បាយរីករាយឯកឧត្តមសសិទ្ធិបានមានប្រសាសន៍បន្ថែមទៀតថាព្រឹត្តិការណ៍ការប្រកួតកីឡាវាយកូនហ្គោលថ្ងៃនេះមិនត្រឹមតែជាការប្រកួតដើម្បីស្វែងរកអ្នកឈ្នះតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងស្ដែងឲ្យឃើញពីស្មារតីសាមគ្គីភាពមិត្តភាពដ៏រឹងមាំនៃកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងស្ថានទូតសាធារណរដ្ឋសង្គមវៀតណាមជាការពិតណាស់ទាំងនៅក្នុងអតីតកាលនិងបច្ចុប្បន្នក៏ដូចជាទៅថ្ងៃអនាគតព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមនឹងកំពុងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាយ៉ាងល្អប្រសើរលើគ្រប់វិស័យទាំងវិស័យការទូតសេដ្ឋកិច្ចពាណិជ្ជកម្មអប់រំវប្បធម៌មនុស្សធម៌បច្ចេកវិទ្យាការអភិវឌ្ឍធនធានមនុស្សនិងវិស័យផ្សេងៗទៀតជាច្រើនជាពិសេសគឺវិស័យសន្តិសុខដែលជាការងារស្នូលដ៏សំខាន់នៃស្ថិរភាពជាតិសុវត្ថិភាពរបស់ប្រជាជននៃប្រទេសទាំងពីរឯកឧត្តមរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានសង្កត់ធ្ងន់ថាកីឡាវាយកូនហ្គោលជាប្រភេទកីឡាដែលទាមទារឲ្យមានការអត់ធ្មត់មានយុទ្ធសាស្ត្រនិងការគោរពគ្នាទៅវិញទៅមកតាមរយៈការវាយកូនហ្គោលនៅលើទីលានថ្ងៃនេះយើងនឹងបង្កើតនៅបរិយាកាសដ៏រីករាយបន្ធូរបន្ថយកាត់បន្ថយពីការងារព្រមទាំងការផ្ដល់ឱកាសនៅការជួបជុំគ្នាពិភាក្សានិងរឹតចំណងសាមគ្គីភាពមិត្តភាពឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតស្របទៅតាមទិសដៅនៃទំនាក់ទំនងអ្នកជិតខាងល្អមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការល្អគ្រប់ជ្រុងជ្រោយស្ថិរភាពយូរអង្វែងផងដែរគូបញ្ជាក់ថាចំពោះលទ្ធផលជ័យលាភីរួមមានចំណាត់ថ្នាក់លេខ1ឯកឧត្តមសថេតនិងឯកឧត្តមម៉ៅពៅចំណាត់ថ្នាក់លេខ2កីឡាករ2រូបនៃស្ថានទូតវៀតណាមប្រចាំនៅកម្ពុជានិងចំណាត់ថ្នាក់លេខ3សម្ដេចក្រឡាហោមសខេងឯកឧត្តមកែវកំយ៉ាននិងអុកញ៉ាសុកហុង